ក្នុងកំឡុងពេលស្នាក់នៅរបស់អស់លោកបងប្អូនប្រកាសជាមានកង្វល់ថាតើឆ្ងាយទេពីទីប្រជុំជនតើពិបាកចតឡានទេតើពិបាករកអាហារពេលព្រឹកទេអញ្ចឹងខ្ញុំសូមនិយាយលម្អិតអំពីទីតាំងនេះគឺជាផ្លូវមួយនៅក្រោយការ៉ាសង្កាតិចក្បែរប្រោនដើរមកមិនដល់1200ម៉ែត្រទេយើងបានប្រជុំជុំជួបនៅកន្លែងដែលមាន អាម៉ាប់ហ្នឹងក៏គេល្បីដែរនៅសៀមរាបហើយកន្លែងបាយមន់ហៃណាំក៏ល្បីដែរបើនិយាយពីកតាចំណតវិញឡានត្រឹម20ទៅ50គ្រឿងអត់បញ្ហាទេដោយសារគាត់នៅខាងក្រោយទៀតអញ្ចឹងទីនេះបានធ្វើឲ្យអ្នកទាំងអស់គ្នាកក់ក្ដៅទាំងការស្នាក់នៅទាំងការដើរលេងហើយនឹងឆ្ពោះទៅកាន់ទីប្រជុំជននឹងអ្នកទាំងអស់គ្នាដូចជាបងអូបានដែរគាត់បាននិយាយអញ្ចឹងគឺពាក់ព័ន្ធជាមួយនឹងការស្នាក់នៅនៅអង្គរឡែនគឺងាយស្រួលមែនទែនអ្នកទាំងអស់គ្នាចង់ទៅណាក៏បានដែរនៅទីនេះគឺនៅជាប់ទីប្រជុំជនហើយនៅជិតនេះគឺមានដូចជាបាយហៃណាំដូចជាធ្វើអាម៉ាប់ដែលល្បីហើយក៏រសជាតិឆ្ងាញ់ផងដែរហើយពិសេសគឺហាងកាហ្វេគឺមាន B កាហ្វេមានហាងកាហ្វេនៅជាប់នេះមានសាឡនអ្នកទាំងអស់គ្នាចង់បានអ្វីគឺស្ថិតនៅក្នុងដៃអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចមកស្នាក់នៅអង្គរឡែនហើយសម្រាប់អ្នកទាំងអស់គ្នាដែលចង់តាក់ទងមកកាន់អង្គរឡែនកុំភ្លេចបាទតាក់ទងលេខទូរស័ព្ទនៅខាងលើនេះបាទសូមអរគុណអ្នកទាំងអស់គ្នាបានទស្សនាវីដេអូនេះទៅដល់ចប់ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះជូនពរអ្នកទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អព្រមទាំងបើជួបពុទ្ធបរិសទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាយ